ូមានកាយដែរបាញ់បែកមាត់នៅក្នុងពេទ្យហ្នឹងអាពេទ្យណាប្រកែងគេហៅមកអើយលោកដុកទ័រធំអើធំប៉ុណ្ណាគេហៅមកចាថាអញមកផ្លន់ពេទ្យលោកដុកទ័រលោកដុកទ័រមានគេចាំជួនលោកដៃឡើងមានតែផងអើអើយសំទោសខ្ញុំច្រឡំបន្ទប់អរេតើឯងនឹងពេទ្យប្រកែកជាងគេអ្ហាលុំលុំទេដុកទ័របាទដុកទ័រអញមុននេះទៅប្លន់គេគេបាញ់អញត្រូវហើយឯងទៅចាប់ទៅយកឆ្នាំខុតឈាមអញបាទឯណាឯណាបាទអរគុណទៅយកឆ្នាំអញទៅជាមួយឯងណែអានេះអញទៅតាមវាអូយជាមណែអូហត់ហ្នឹងហ្នឹងហត់រត់គេចគ្រប់បាទអូយខ្ញុំហត់ដែរនៅកំមុំហ្នឹងចានៅកំមុំអូយតើមានសង្សារតើមានទេពូស្អាតខ្ញុំតាំងពីធ្វើចោលចូលពេទ្យច្រើនដងតែមិនដែរឃើញពេទ្យណាស្អាតដូចពេទ្យឯងអូយខ្ញុំតើអ្នកមានប៊ុនមិនបានឃើញណាគូប្រហែលគូព្រេងតែថ្ងៃហ្នឹងអត់ប៊ុនវិញបានជួបវែងអូអត់ទេជួបខ្ញុំសំណាក់មនុស្សសំណាងតើឧទាហរណ៍បើសិនជាមានអ្នកជំងឺអីមកអីចង់សុំឆ្លាញ់អីនេះគេនិយាយខ្ញុំលេខកណ្ដាលគេញ៉ែហ្នឹងចាមិនដែរអូយខ្ញុំមិនដែរទៅគិតទេរឿងហ្នឹងខ្ញុំធ្វើការឲ្យទៅចប់ចប់សិនអូយតែពុកយកភ្លើងទុកគាត់ពួយខ្ញុំនិយាយស្រីវ៉ាខ្ញុំនិយាយត្រង់អត់ទេទៅខ្លាចអីឈួតាហាជួជួក៏ភ្លើងជួហ្នឹងកុំមត់នោះនឹងជួអឺកាន់លីងមកប្លាច់ប្លាច់ណាម៉ែខ្ញុំមើលនេះមើលបាញ់អឺជួមែនណាអាអាមេលេងជួនេះអាមេនឹងអាមេខាងហ្នឹងវិញផេះវិញជួមែនបាញ់តែចឹងពូឯងទៅឈួតចឹងឲ្យខ្ញុំភ័យចាំងាប់ពីទាំងបេះដូងបាញ់អត់ដឹងពេតទាំងបេះដូងអានៅអាបងនោះកាន់បានមែនតើណាស់បាទអូយចឹងដុកទ័រខ្ញុំមិនចេះពូនឹងអីគុំអាយគុនអោអើយអូយអូយចុកអូយឈាមអត់តាន់បាញ់មានតាន់បាញ់ណាអញបាញ់ឥឡូវហើយហើយទៅដើរដួលដើរដួលយកត្រឹមមកគ្រប់ក្រៅហើយមកបាញ់ហើយអីអើយកុំខ្ញុំលត់ខ្ញុំសោយបេះដូងកេងពេតឯងជំនាញបេះដូងណាបេះដូងសោយទៅណាអីកុំឡត់ទេណាំខាត់ឈាមហើយណានៅនេះចុះនោះអានេះអត់ខាត់ឈាមឲ្យខាត់សាច់ទេនេះនេះនេះអូយចុកជើងត្រូវក្របទៀតអាវ៉ាដុកទ័របាទគេចាក់ឆ្នាំខាត់ឈាមឈាមនៅហូរអូភ្លេចប្រាប់នេះមិនមែនឆ្នាំខាត់ឈាមទេឆ្នាំអីនេះជាប្រភេទថ្នាំស្ពឹកមុននឹងវាកាត់គេត្រូវការចាក់ថ្នាំស្ពឹកអូមកឲ្យមកឈឺបាទស្ពឹកណាស្ពឹកស្ពឹកណាស្ពឹកឯងបែស្ពឹកឯងអ្ហាសាកំរើកមកកំរើករួចទេដាក់រួចទេកំរើកអត់រួចទេណាអត់រួចអត់រួចចានេះអត់អីដកដកបានទេអត់អត់អត់
យត់ទៅរួយរួយណែរួយទៅទៅរួយទៅចាក់ថាំស្ពឹកថែម្នាក់បានជួយទៀតអឺចាក់ចាក់ឲ្យហឹងអាឡូប៉ូលីសខ្ញុំដុកទ័រក្រូចណាខ្ញុំចាប់បានចៅពីរនាក់កំភ្លើងគ្រប់ដៃឥឡូវកំពុងនៅក្នុងទីពេទ្យវាកំពុងស្ពឹកហ្នឹងចឹងប្រញាប់នាំកម្លាំងមកលឿនមកតែវាអស់ជាថាស្ពឹកងាប់ខ្ញុំហើយហើយសម្រាប់អញខ្លាំងខ្លាំងអញប្រាប់ថាអញខ្សោយវាដងស្រួយហើយ